ដីចំការទំហំ50រៃដីទួលខ្ពស់ស្អាតដីស្អាតមែនទែនដីនៅខាងផ្លូវ5តម្លៃត្រឹមក្នុងមួយរៃ30000បាតជាងទេបាទជំរាបសួរពុកម៉ែបងប្អូនដីចំការនេះដែរចេញពីផ្លូវជាតិ 57B 1ចូលតាមផ្លូវបេតុងនិងផ្លូវលំប្រហែលជា1700ម៉ែត្រគឺដល់ទីតាំងដីចំការលក់ហើយបាទដីចំការលក់នេះដែរស្ថិតនៅភូមិសាមគ្គីឃុំពេជ្រចិន្តាស្រុកភ្នំព្រឹកខេត្តបាត់ដំបងបាទសម្រាប់ដីនេះគឺមានផ្លូវចូលដល់ចំការតែម្ដងដីចំការនេះគឺមានការវាស់វែងរៀបចំធ្វើប្លង់រឹងរួចរាល់ហើយសម្រាប់តម្លៃវិញគឺម្ចាស់មិនកាត់ថ្លៃទេតម្លៃត្រឹមតែ30000បាតតិចតួចទេក្នុងមួយរៃតែប៉ុណ្ណោះសម្រាប់ដីគឺទួលខ្ពស់ស្អាតស្មើស្អាតនិងមានប្រភពទឹកទៀតផងដីនេះដែរបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើចរចាតម្លៃត្រូវខាងយើងខ្ញុំកាត់ប្លង់ជូន100%បាទបាទជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានវីដេអូនេះដែរបាទសូមអរគុណ។